អញ្ចឹងដំបូងតើមានអីដែលត្រូវនិយាយបន្តិចគឺអរគុណយ៉ាងខ្លាំងសម្រាប់ប្រិយទូថ្ងៃនេះណា Thank you for 3 points today ដូចខ្ញុំធ្លាប់តែនិយាយមកអញ្ចឹងយើងលេងបាល់គឺលេងបាល់លីកបាតារាគាត់និយាយមកផ្នែកអស់ហើយណាខ្ញុំគាត់ទៅជាបន្ថែមណាតកតូនជាមួយនឹងការលេងបាល់ដូចនិយាយអញ្ចឹងលេងបាល់លេងដោយទឹកចិត្តលេងដោយនិយាយរួមដូចលេងដោយហាត់លេងដោយទឹកចិត្តដូចខ្ញុំនិយាយអញ្ចឹងលេងដោយទឹកចិត្តលេងជា team work មានតែ2ហ្នឹងឯងលេងឲ្យបេះដូងលេងជា team ពីរហ្នឹងគឺសំខាន់មែនតើ The bond is a very important in one is play by heart and one is play but is team very important វាសំខាន់មែនតើគឺលេងដោយទឹកចិត្តលេងដោយបេះដូងហើយនឹងលេងជាក្រុមគឺសំខាន់មែនតើគឺអាហ្នឹងគឺត្រូវព្យាយាមហើយដូចអូខេលេខបន្តមកប្រគួតបន្តមកទៀតយើងជួបនាការអូខេនាការមិនថាប៉ះប្រគួតតារាមិនកាត់តែខ្លាំងយើងអត់មានកាត់តែយើងតែដល់ថ្ងៃហ្នឹងយើងទាំង11នាក់ត្រូវតែជាកាប់តិនរៀងខ្លួន Everyone must be captain by yourself We have even captain on next smack Please think like that ហើយគិតថាប្រគួតក្រោយគឺជាប្រគួតមួយដែលយើងម្នាក់ម្នាក់ជាកាប់តិនខ្លួនឯងយើងបាត់កាប់តិនមួយតែយើងមានកាប់តិន11នាក់ត្រូវចាំនៅក្នុងចិត្តព្យាយាមយើងធ្វើតួនាទីកាប់តិនអញ្ចឹងម្នាក់ក្នុងទីលានទាំង11នាក់ដាច់ខាតត្រូវមានបេះដូងជាកាប់តិនក្នុងថ្ងៃហ្នឹង Everyone must be captain This match we know yeah a next match we know one captain but we have 11 captain Everyone can order everyone can tell everyone can solve problem ចាំម្នាក់ៗត្រូវគិតយើងអត់កាប់តិនមួយតែយើងមានកាប់តិន11នាក់អ្វីដែលយើងខុសថ្ងៃនេះឬក៏យើងល្អថ្ងៃនេះយើងបន្ថែមថាម្នាក់ណាស់ត្រូវមានគិតថាថ្ងៃនេះយើងមានកំហុសអីត្រូវគិតខ្លួនឯងឲ្យដឹងហ្មងហើយដើម្បីកែកំហុសពេលនេះពេលហាត់ត្រូវកែខ្លួនឯងគ្រូក៏អាចកែបានទាំងអស់ទេចេះជាមួយផ្នែកមួយគ្រូអាចកែព្រមទាំងផ្នែកមួយទៀតយើងត្រូវដឹងខ្លួនយើងត្រូវយើងម្នាក់ណាស់លេខបាត់ត្រូវដឹងយើងមានកំហុសអ្វីខ្លួនឯងអញ្ចឹងត្រូវព្យាយាមខុសមួយម៉ែត្រត្រូវមានខុសមួយឯងវាមិនអត់ទេវាមានអ្នកខុសហើយអញ្ចឹងអ្នកខុសហ្នឹងព្យាយាមអភិវឌ្ឍខ្លួនឯងមានតែខ្លួនឯងទេដែលជួយខ្លួនឯងបានAfter every match we have the mistake, right? But the mistake with what we did it, we know by yourself, and then must be improved for the next match. Improve every day, improve, continue all improve, not continue improve. Continue all improve, it means we go, continue all improve. Biết tha áp bọt, biết mấy năm mới, biết biết ông lấy cái tha. Còn Asia, à mỗi cứ là hồ, khuyên thay nào để dân thô. Dân thô mà cả lái, hát bây giờ dân thói khỏi chứ. Vì bố em mình đẹp nét cái áp bọt thêm cái tấm mộc.យើងគិតថាយើងល្អយើង perfect យើងចិត្តតារាយើងនៅមកកន្លែងអូយ៉ាយើងដើរខុសព្រោះឯងម្នាក់គឺគេប្រឹងដើរទៅមុខ Everything that we are like superstar we good no one can compete with you and then you just stand alone it means that you walk back everyone to go ahead go forward ព្យាយាមគិតអរគុណមែនតើសម្រាប់ថ្ងៃនេះ